បញ្ចប់ដូច្នេះយើងខ្ញុំសូមអនុញ្ញាតភ្ជាប់ទូរស័ព្ទទៅភ្នាក់ងារចំនួន2រូបទៀតដើម្បីរាយការណ៍ពីតាមបណ្ដាខេត្តហើយសូមប្រគល់ភារៈជូនលោកបត្រាបាទសូមជញ្ជួយបាទសូមអរគុណលោកសង្ឃសូមជួបទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តស្វាយរៀងនិងព្រៃវែងលោកពិសិដ្ឋថាតាមមានអីជម្រាបជូនដល់ទូរទស្សន៍ជនរបស់យើងមកជម្រាបសួរលោកពិសិដ្ឋបាទសូមជម្រាបសួរលោកបត្រាផងទាំងលោកសង្ឃផងដែរបាទបាទលោកពិសិដ្ឋព្រឹកនេះមានរឿងរ៉ាវអីជម្រាបជូនដល់មហាជនលោកបានជ្រាបលោកបាទបាទប្រទេសខ្ញុំមានព័ត៌មានមួយពីខេត្តស្វាយរៀងបាទគឺក្រុមចោរបាញ់ប្លន់យកទ្រព្យសម្បត្តិរបស់អាជីវករតែកណ្ដាលថ្ងៃត្រង់នៅចំកណ្ដាលក្រុងស្វាយរៀងតែម្ដងមកជាហេតុធ្វើឲ្យប្រជាពលរដ្ឋកាព្រួយបារម្ភជាខ្លាំងបាទបាទការបាញ់លើបងប្អូនប្រជាពលរដ្ឋថាតើបង្កឲ្យមានការរងរបួសធ្ងន់ឬក៏ស្រាលឬយ៉ាងណាលោកបាទបាទសូមបញ្ជាក់ថាការបាញ់ប្លន់របស់ក្រុមចោរគឺពុំបានបណ្ដាលឲ្យក្រុមជនរងគ្រោះរងរបួសនោះទេប៉ុន្តែបានក្រុមចោរបានយកបានប្រាក់សកលចំនួន27លានរៀលរបស់ជនរងគ្រោះហើយនាំនាយកសិកខ្លួនបានយ៉ាងបើសវត្ថភាពការបាញ់នេះនៅចំណុចមុខផ្ទះជនរងគ្រោះតែម្ដងឬយ៉ាងណាលោកបាទបាទកន្លែងកើតហេតុនេះគឺស្ថិតនៅក្នុងបេឡានក្រុងស្វាយរៀងតាមបណ្ដាតាមក្នុងទីតាំងនោះគឺស្ថិតនៅតាមក្រុងស្វាយរៀងនៅតាមក្នុងភូមិវាយន្តកាត់ស្វាយរៀងក្រុងស្វាយរៀងតែម្ដងសមត្ថកិច្ចមានបានកំណត់មុខសញ្ញាហើយឬនៅលោកនោះមកដល់ពេលនេះបាទរហូតមកដល់ពេលនេះគឺសមត្ថកិច្ចសំស្ទន់អាចកំណត់មុខសញ្ញាបានឡើយទេបាទក្នុងការស្រាវជ្រាវឡើយប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺឃើញថាក្រោយនៅពេលដែលខាងសមជនគ្រោះក៏ទៅក្រុមចោរប្លង់បាញ់ប្លង់ព្រាមនោះគឺរត់ទៅតាមផ្លូវជាតិលេខ1ទៅទិសខាងលិចហើយមានប៉ូលីសក្រុងម្នាក់ក៏បានបាញ់បើកឡានដឹកតាមដែរប៉ុន្តែដល់ពេលដែលក្រុមជនល្មើសទឹកខ្លួនទៅតាមក្នុងផ្លូវលំវាស្អាតគឺសមត្ថកិច្ចបើកឡានទៅរួចក៏ទៅជនរងគ្រោះជនល្មើសនោះគេខ្លួនបានហើយសូមបញ្ជាក់ថាហេតុការណ៍នេះគឺអលង្ការពេលវេលាម៉ោង1នៅក្នុង40នាទីរសៀលថ្ងៃទី22កន្លងទៅថ្មីថ្មីនេះហើយក្នុងសកម្មភាពនោះគឺជនរងគ្រោះឈ្មោះសឿនសារាយជាអាជីវករទិញលក់ស្រូវនៅមានទីនៅនៅឯខេត្តព្រៃវែងមកបន្តគាត់ទិញស្រូវដឹកយកទៅលក់នៅច្រកព្រំដែនព្រៃវរឯខេត្តស្វាយរៀងពេលដែលលក់ស្រូវបានរួចហើយនោះគឺឡើងមកយកលុយស្វាយស្រូវនៅឯមុខសាវិយុននៅក្នុងស្វាយរៀងមកបាទតែបើមកពេលដែលយកលុយបានហើយក៏ត្រូវក្រុមចោរជិះម៉ូតូមកគៀហើយយកតំភ្លើងខ្លីជុំដើមទ្រូងរបស់ជនរងគ្រោះដើម្បីរំដោះយកលុយប៉ុន្តែដោយសារតែជនរងគ្រោះមិនព្រមប្រគល់លុយឲ្យក្រុមចោរក៏បានកេះកៃបាញ់ដើមទ្រូងជនរងគ្រោះប៉ុន្តែទៅតំណាងល្អគ្រប់នឹងវាអត់ទូទៅជនរងគ្រោះរត់ហើយក៏ចាប់ក្រុមចោរក៏បានអាមេទម្លាក់គ្រប់ចោរបាញ់ខែមកគ្រប់ទៀតប៉ុន្តែមិនបានត្រូវទេអាចវិការហេតុនោះគឺក្រុមចោរបានយកលុយរត់ទីខ្លួនបានតែអ្វីដែលគេចាប់អារម្មណ៍នោះឃើញថាការវិហេតការនេះកើតឡើងព្រៀងសាធារណជនទាំងអស់ក៏បានដាក់បន្ទុកទៅលើការសមត្ថកិច្ចថាសមត្ថភាពក្នុងការពីសន្តិសុខជួយវិជាប្រវត្តិបន្តែស្ថានភាពបញ្ហានេះលោករដ្ឋសនីត្រីនិនសផលមានជាអភិការក្រុងស្វាយរៀងលោកបានបញ្ជាក់ថាបញ្ហាក្នុងព្រៀងដែលកើតហេតុនេះគឺក្បែរទីតាំងដែលក្រុមចោរប្លន់មកគាត់គឺកម្មវិធីប្លន់នោះគឺជាផ្ទះរបស់មេបញ្ជាការអាវុធហត្ថក្រុងស្វាយរៀងបាទហើយក៏ទៅក្នុងក្បែរផ្ទះនោះដែរគឺមានមន្ត្រីអាវុធហត្ថនៅការពីម្នាក់ទៀតតែនៅពេលក្រុមចោរប្លន់ធ្វើសកម្មភាពប្លន់តែជាមន្ត្រីអាវុធហត្ថនោះទៅអត់មានសកម្មភាពជួយអង្គការមកឲ្យទាំងអស់បន្តក្រុមចោរយកលុយហើយរត់គេខ្លួនអាចដល់សវត្ថភាពដូចនេះថាបច្ចុប្បន្ននេះក្រុមវិជាបរិយ័តលើកឡើងថានៅពេលដែលអត់មានការឡើងហើយបែរជាសមត្ថកិច្ចទាំងឯអង្គទាំងប៉ូលីសឆ្លើយដាក់គ្នាដូចទៅមកធ្វើឲ្យអត់មានគោលចំហណាមួយដែលបង្ហាញអាចការពីសន្តិសុខជួយវិជាបរិយ័តឲ្យបានមានទំនុកចិត្តនោះទេបាទបាទអរគុណជម្រាបលាលោកពិសិដ្ឋដែលបានរៀបការយ៉ាងក្បោះក្បាយតាក់ទិនទៅនឹងក្រុមចោរប្លន់បាញ់យកទ្រព្យសម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងក្រុងស្វាយរៀងជម្រាបលាលោកពិសិដ្ឋបាទអរគុណឥឡូវនេះសូមជួបភ្នាក់ងារមួយរូបទៀតចុងក្រោយដើម្បីបញ្ចប់វេនទី1អាងចូលលោកមេរិទ្ធីលំអិតពីរឿងការបាញ់ប្រហារលោកអុកញ៉ាដែលបណ្ដាលឲ្យលោកស្លាប់នៅនឹងកន្លែងឥឡូវសូមជួនទៅលោកបត្រាទៀតចុះបាទខ្ញុំទៀតបាទអរគុណសូមជួបទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តបាត់ដំបងលោកកាំងរីវិញតើតាមានអីផ្លែកបាទជម្រាបសួរលោកកាំងរីបាទជម្រាបសួរលោកបត្រាលោកសុខាបាទបាទព្រឹកនេះមានរឿងរ៉ាវអីជម្រាបជូនសូមជើញបាទប្រតិភិញមានដីតិកាមួយបាទសិក្សាសាលាស្ដីពីការផ្ដល់អនុសាសន៍តម្រង់ទិសសិក្សាសម្រាប់យុវជនតាមបទានរបស់បណ្ឌិតយូម៉ាត់បាទសូមជើញលំអិតបាទលោកវត្តរាប្រកទៅនឹងទស្សនវិស័យរបស់វិទ្យាល័យក្នុងការចង់ដឹងកុមារគ្រប់រូបក្នុងជ
ីវិតពេញបរិបូរណ៍ទៅដោយការទទួលបានការអប់រំមានអនាគតភ្លឺស្វាងក៏ដូចជាការចូលរួមលើកម្ពស់វិស័យអប់រំនិងចំណេះដឹងទូទៅដល់យុវជនកម្ពុជាហើយសិក្សាសាលាស្ដីពីការផ្ដល់អនុសាសន៍ដំណងទឹកសិក្សាសម្រាប់យុវជនកម្ពុជារបស់សុបិនខ្ញុំនេះដោយវិសានខាងនៅអនុវិទ្យាល័យអនុវត្តខេត្តបន្ទាយមានជ័យតាមទីចុងសប្ដាហ៍កន្លងមកនេះបាទហើយនៅក្នុងនោះដែរលោកវត្រាអ្នកអ្នកស្រីតុកសុខៈសំភារនាយកលេខការប្រតិបត្តិរបស់អង្គការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវិសានខាងខ្លែងថាវិសានខាងជឿជាក់ថាយុវជនកម្ពុជាគ្រប់រូបសុទ្ធតែមានក្តីស្រមៃឬក្តីសុបិនដែលពួកគេប្រាថ្នាចង់បានអនាគតចង់បានអនាគតបាទហើយតាមរយៈសិក្សាសាលាអប់រំនេះបងប្អូនទាំងអស់នឹងទទួលបានចំណេះដឹងទូទៅជាច្រើនសិក្សាចែកចំណែកបទពិសោធន៍និងវិធីសាស្ត្រវិធានក្នុងការពង្រឹងស្មារតីក៏ដូចជាឆន្ទៈតាមរយៈសកម្មភាពរៀងរៀងខ្លួនរបស់បងប្អូនក្នុងការកសាងសិក្សារៀងខ្លួនសម្រាប់ជីវិតហើយនឹងទទួលបទពិសោធន៍បន្ថែមពីវាគ្មិនជំនាញជំនាញដើម្បីធ្វើឲ្យបងប្អូនសម្រេចបាននេះបានហើយអញ្ជើញជាអធិបតីមកក្នុងពិធីនោះដែរអាចអំច័ន្ទសុផលរិបាលនៃគណៈបាលខេត្តបាត់ដំបងអាចអំបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជានឹងបានយកចិត្តទុកដាក់នឹងការតម្រង់យ៉ាងខ្លាំងក្លាលើវិស័យចំនួន2មានវិស័យអប់រំនិងសុខាភិបាលដោយដើម្បីពង្រឹងនូវគុណភាពវិស័យអប់រំឲ្យមានគុណភាពពិតប្រាកដជាធនធានមនុស្សផលល្អសម្រាប់ជួយកសាងនិងអភិវឌ្ឍប្រទេសជាតិបានហើយនៅក្នុងនោះអាចបានបន្តការក្នុងវិស័យសុខាភិបាលក៏ជាអតិភិបចំណងមួយជាដែរដែលបំរើសេវាសុខភាពសាធារណៈជូនប្រជាពលរដ្ឋហើយបើយុវជនឬមន្ត្រីរាជការប្រជាពលរដ្ឋមិនមានសុខភាពល្អបរិបូរណ៍ទេគឺមិនអាចសម្រេចនូវបំពេញភារកិច្ចបានទូទៅឡើយបានហើយខ្ញុំបញ្ជាក់ផងដែរចុងក្រោយលោកវត្រាបានវិសិនផាន់គឺជាស្ថាប័នមីក្រូហិរញ្ញវត្ថុមួយតែមួយគត់នៅកម្ពុជាដែលមានបណ្ដាប្រតិបត្តិការនៅ35ប្រទេសទូទាំងពិភពលោកគឺមានតែមួយទេក្នុងបេសកកម្មក្នុងប្រទេសកម្ពុជាគឺដើម្បីជួយឲ្យកុមារហ្នឹងមានជីវភាពប្រសើរឡើងវិញតាមរយៈការផ្តល់ប្រាក់កម្ចីស្នាតូចនិងសេវាហិរញ្ញវត្ថុផ្សេងៗទៀតដល់គ្រួសាររបស់ពួកគេដើម្បីឲ្យពួកគេបន្តការសិក្សាបានបញ្ចប់ទៅពេលអនាគតបានបាទអរគុណជម្រាបលាលោកកាំងរីអាមេរិកាបាទអរគុណលោកវត្រានិងលោកកាបានបាទជម្រាបលាទូរទស្សនិកជនជាទីគោរពរាប់អានជាបន្តសូមតាមដានទស្សនាការផ្សាយព័ត៌មានក្តៅក្តៅបន្តទៀតដែលជម្រាបជូនដោយលោកមេរិទ្ធីអ្នកនាងសិលានៅពេលបន្តិចនេះទេហើយសម្រាប់យើងខ្ញុំទាំងពីរអ្នកជួបគ្នានៅថ្ងៃស្អែកចាប់ពីម៉ោង6ព្រឹកតទៅនៅពេលនេះខ្ញុំបាទទូចសុខៈខ្ញុំបាទឈឿនបត្រាសូមអរគុណសូមគោរពលា